Neymar តបនឹងចចាមអារ៉ាមចង់ឲ្យ Al Hilal បញ្ចប់តំណែងអ្នកចាត់ការក្លឹប Neymar Junior បានប្រើប្រាស់កេណនីបណ្ដាញសង្គមរបស់ខ្លួនដើម្បីឆ្លើយតបទៅនឹងចចាមអារ៉ាមដែលបានអះអាងថាខ្សែប្រយុទ្ធនេះចង់ឲ្យក្លឹប Al Hilal បញ្ចប់ទៅនីតិអ្នកចាត់ការ George Jesus កីឡាករប្រេស៊ីលវ័យ31ឆ្នាំបានចាក់ចេញពីក្លឹប Paris Saint-Germain នៅក្នុងរដូវកាលនេះហើយចូលរួមក្លឹប Arabie Saoudite Al Hilal ក្នុងតម្លៃ80លានអឺរ៉ូអាចកើតតាមលក្ខខណ្ឌផ្សេងៗដែលបានកំណត់គេជាកីឡាករបាល់ទាត់ដែលមានប្រជាប្រិយភាពមួយរូបដែលបានចូលរួមក្លឹបនៅ Saudi Pro League បន្ទាប់ពី Cristiano Ronaldo ដែលបានផ្លាស់ទៅ Al Nassr ក្រោយពីអវត្តមានពីការប្រកួតនៅលើទីលានអស់រយៈពេលយ៉ាងយូរ Neymar បង្ហាញខ្លួនលើដំបូងក្នុងជ័យជំនះ 6-1 លើ Al-Riyadh នាថ្ងៃទី15ខែកញ្ញាគេបានបង្ហាញខ្លួនពីប្រកួតបន្ថែមទៀតប៉ុន្តែបានអវត្តមាននៅក្នុងការប្រកួតដែល Al Hilal យកឈ្នះ Al Jabalan ដល់លទ្ធផល 1-0 ក្នុងពានរង្វាន់ King Cup of Champions កាលពីថ្ងៃច័ន្ទសារព័ត៌មានអេស្ប៉ាញ AS បានអះអាងថា Neymar មានចំនួនជាមួយអ្នកចាត់ការ Jesus ប្រភពខាងលើបានបន្ថែមថា Neymar បានឆ្លោះជាមួយអ្នកចាត់ការរបស់គេក្នុងបន្ទប់ផ្លាស់សម្លៀកបំពាក់ហើយគេបានស្នើឲ្យថ្នាក់ដឹកនាំរបស់ក្លឹបដកតំណែងលោក Jesus ក្រោយមកខ្សែប្រយុទ្ធ Brazil បានឆ្លើយតបនឹងចចាមអារ៉ាមនេះតាមរយៈ Instagram របស់ខ្លួនដោយសរសេរថាការកុហកអ្នកទាំងអស់គ្នាត្រូវតែឈប់ជឿរឿងទាំងនេះទំព័រនេះដែលមានអ្នកគ្រប់គ្រងរាប់លានអ្នកអ្នកមិនអាចបង្ហោះព័ត៌មានខ្លាំងៗឡើយជាមួយនឹងការគោរពខ្ញុំសូមឲ្យបញ្ឈប់ទង្វើនេះវាពិតជាខ្វះការគោរពខ្លាំងណាស់កន្លងមកធ្លាប់មានការអង្គថាអតីតខ្សែប្រយុទ្ធរបស់ PSG ធ្លាប់ចង់ទៅចូលរួមសន្តោសដែលជាអតីតក្លឹបរបស់គេកាលនៅពីក្មេងដើម្បីឲ្យមានឱកាសទទួលបានកន្លែងនៅក្នុងក្រុមជម្រើសជាតិប្រេស៊ីលសម្រាប់ព្រឹត្តិការណ៍ World Cup 2026មានការអង្គថាការជជែកពិភាក្សារវាងខ្សែប្រយុទ្ធវ័យ31ឆ្នាំជាមួយ Al Hilal សម្រាប់ការចុះកិច្ចសន្យារបស់គេមានរយៈពេល4ឆ្នាំប៉ុន្តែតាមពិតទៅការព្រមព្រៀងមានតែ2ឆ្នាំប៉ុណ្ណោះនេះបើយោងតាមប្រភពពីអ្នកសារព័ត៌មានប្រេស៊ីល Ademir Quintino Al Hilal បច្ចុប្បន្នឈរនៅលេខ2ក្នុងតារាង Saudi Pro League ហើយនឹងត្រូវជួបតតាំងជាមួយ Al Sabab នៅក្នុងលីកនាថ្ងៃសុក្រហើយមិនដឹងថា Neymar អាចនឹងចូលរួមការប្រកួតនេះដែរឬយ៉ាងណានៅឡើយទេAM Sport ដើម្បីកីឡា